អ្នកវិភាគប្រដាល់គុនខ្មែរជាច្រើនបាននិយាយថាការប្រកួតរវាងពេជ្របុណ្យសិទ្ធនិងបឺតសង្ឃឹមអ្នកដែលឈ្នះនោះគឺបឺតសង្ឃឹមសង្ឃឹមរហូតទៅដល់ 80% ទៅហើយសម្រាប់ជ័យជំនះនៅរាត្រីយប់នេះតើបងប្អូនប្រិមិត្តមកតាមដានជាមួយនឹងខ្ញុំបាទពូញ៉ាញ់គុនខ្មែរ Sport ទាំងអស់គ្នាហើយខ្ញុំបាទនឹងបាទបញ្ចេញជាមតិយោបល់ខ្លះខ្លះក្នុងនាមជាអ្នកគ្រប់គ្រងប្រដាល់គុនខ្មែរមួយរូបផងដែរជំនួបជួបគ្នាដល់កក្រើករវាងលំដាប់ជើងខ្លាំងទម្ងន់57គីឡូក្រាមគុនខ្មែរ2រូបគឺវត្តមានអ្នកលេងចិត្តសាស្ត្រចិត្តត្រជាក់បើសង្ឃឹមនិងដំរីយល់ដៃពេជ្របុណ្យសិទ្ធត្រូវបានហ្វេនៗជាច្រើនគូផ្គងចង់ឲ្យអ្នកទាំងពីរនេះជួបគ្នាម្ដងព្រោះថាអ្នកទាំងពីរគឺសុទ្ធសឹងតែជាជើងខ្លាំងនៅក្នុងលំដាប់ប្រភេទទម្ងន់នេះដូចគ្នាហើយអ្នកទាំងពីរនេះគឺមិនដែលបានជួបគ្នាទេឥឡូវនេះនៅរាត្រីយប់នេះវេលាម៉ោង8យប់តទៅនៅឯសង្វៀនបាយ័នស្ទឹងមានជ័យកម្មវិធីរបស់ហនុមានគុនខ្មែរបានរៀបចំឲ្យអ្នកទាំងពីរប្រកួតគ្នាដណ្ដើមរង្វាន់ខ្សែក្រវ៉ាត់ក៏ដូចជាទឹកប្រាក់ជាច្រើនផងដែរអញ្ចឹងមានអ្នកវិភាគជាច្រើនរួមមានលោកគ្រូអេវថងលោកគ្រូបើកខំបាទកីឡាករធឿនធីរ៉ាបាទបងប្រុសសំណប់និងអ្នកវិភាគជាច្រើនទៀតបានយល់ថាបើកសង្ឃឹមសង្ឃឹមឈ្នះទៅលើកីឡាកររិនពេជ្របុណ្យសិទ្ធដំរីយោដៃរហូតទៅដល់ 80% អញ្ចឹងខ្ញុំបានដែលជាអ្នកគ្រប់គ្រងគុនខ្មែរមួយរូបដែរក៏មានបានមតិយោបល់ខ្លះខ្លះចំពោះការប្រកួតនេះផងដែរក្នុងនាមខ្ញុំជាអ្នកគ្រប់គ្រងគុនខ្មែរមួយរូបចំពោះការប្រកួតរវាងកីឡាករទាំងពីរនេះគឺកីឡាករអ្នកលេខចិត្តសាស្ត្របឺតសង្ឃឹមនិងដំរីយោដៃពេជ្របុណ្យសិទ្ធបឺតសង្ឃឹមគឺជាកីឡាករដែលមានបទពិសោធន៍ចាស់ទុំបច្ចេកទេសល្អវាចេញច្បាស់ច្បាស់ចំគោលដៅបាទចេះគ្រប់គ្រងនៅស្ថានភាពគ្រប់គ្រងនៅការប្រកួតពេលណាត្រូវវាយពេលណាត្រូវបញ្ឆោតបុកដកថយនិងមិនសូវប្រើកម្លាំងខ្លាំងនោះទេជាកីឡាករដែលចុចចិត្តប្រើចិត្តត្រជាក់ប្រកួតបញ្ឆោតដៃគូវាយយកពិន្ទុមានឱកាសគឺផ្ដាច់តែម្ដងបាទនេះគឺជាអ្វីដែលបឺតសង្ឃឹមគាត់មានហើយបឺតសង្ឃឹមក៏ជាកីឡាករដែលពោពេញទៅដោយយុទ្ធសាស្ត្រនិងកម្លាំងស៊ូពេញល្អផងដែររីឯពេជ្របុណ្យសិទ្ធវិញបាទពេជ្របុណ្យសិទ្ធគឺជាកីឡាករម្នាក់ដែលមានកាយសម្បទាល្អកម្លាំងស៊ុបល្អស្វិតធន់វាយមិនញញើតនឹងដៃគូចិត្តធ្ងន់ចិត្តធន់មិនចេះខ្លាចដៃគូក្បាច់វាយរបស់គាត់នោះគឺដើរវាយចេញធ្ងន់ធ្ងន់ច្បាស់ចំគោលដៅឈរវាយត្រង់លើក្រោមអញ្ចឹងគូបញ្ជាឲ្យដឹងផងដែរថាសម្រាប់ពេជ្របុណ្យសិទ្ធគឺជាប្រភេទកីឡាករដើរវាយបាទកីឡាករដើរវាយបងប្អូនបានដឹងគឺជាប្រភេទកីឡាករដែលប្រើកណ្ដាប់ដៃនិងទាត់ជើងក្រោមជាពិសេសគឺបុកបន្ថយនេះគឺជាប្រភេទកីឡាករដើរវាយរីឯបើសង្ឃឹមជាកីឡាករក្បាច់ចឹងក្បាច់គាត់វាយតាមបាទបច្ចេកទេសរបស់គាត់ពេលណាត្រូវថយពេលណាត្រូវបញ្ឆោតឬក៏ពេលណាត្រូវប្រើកម្លាំងបាទអញ្ចឹងអ្នកទាំងពីរនេះគឺមានមួយបែបម្នាក់តែបើនិយាយពីកម្លាំងស៊ូបគឺមានដូចគ្នាទឹកចិត្តគឺមានដូចគ្នាហើយអញ្ចឹងសម្រាប់គូនេះបាទប្រសិនបាទវាយបដូរដូចគ្នាបាទបើសង្ឃឹមក៏គាត់បដូរគាត់អត់ថយពេជ្របុណ្យសិទ្ធយើងដឹងតែគាត់នឹងដឹងតែដូរដឹងតែបុកហើយគូនេះគឺខ្ញុំ50-50បាទខ្ញុំមិនរំពឹងខាងណាខ្ពស់ទេប្រសិនបើបើសង្ឃឹមគាត់មិនថយហើយគាត់វាយឈរទល់ជាមួយនឹងពេជ្របុណ្យសិទ្ធបាទប៉ុន្តែបើសិនជាបើសង្ឃឹមគាត់វាយតាមបច្ចេកទេសរបស់គាត់ដូចខ្ញុំបានរៀបរាប់បាទគាត់ដឹងតែថយចាំត្រង់ចាំទប់និងគាត់ប្រើបច្ចេកទេសអញ្ចឹងបើសង្ឃឹមគាត់អាចនឹងមានឱកាសបាទលើពេជ្របុណ្យសិទ្ធបាទ60-40បាទអញ្ចឹងគាត់លើគ្នាបន្តិចបន្តួចបងប្អូនប្រិមិត្តនៅក្នុងការប្រកួតនេះអញ្ចឹងបងប្អូនប្រិមិត្តមានមតិយោបល់យ៉ាងណាដែរសម្រាប់ការលើកឡើងរបស់ខ្ញុំបាទតទៅទៅនឹងការប្រកួតនេះបាទអ្នកទាំងពីរនេះមិនសូវជាលើខ្វះគ្នាប្រហែលទេបងប្អូនប្រសិនបើ
បើសង្ឃឹមគាត់មិនប្រើបច្ចេកទេសខ្លាំងពេកបាទមិនប្រើបច្ចេកទេសខ្លាំងពេកដូចជាការថយខ្លាំងបាទថយត្រឹមតែទប់ចាំវាយបកមួយមួយគឺបាទឱកាសគាត់នឹងគឺឈ្នះច្រើនខ្លាំងមែនទែនតែបើគាត់បាទមិនប្រើបច្ចេកទេសខ្លាំងគឺឈរតទល់ជាមួយនឹងពេជ្របុនសិតគូនេះខ្ញុំថា50 50បាទហើយច្បាស់ណាស់នឹងមានអ្នកសន្លប់សម្រាប់ការប្រកួតនេះទៀតសោតគឺបាទវាយតែ3ទឹកទេកងចេញម្រាមអញ្ចឹងបងប្អូនប្រិមិត្តនៅរាត្រីយប់នេះកុំភ្លេចរងចាំទស្សនាទាំងអស់គ្នាហើយកុំភ្លេចចូលរួមខមមិនថាបងប្អូនពេញចិត្តជាមួយនឹងកីឡាកររូបណាផងដែរសម្រាប់ការប្រកួតនៅឯសង្វៀនបាយ័នស្ទឹងមន្តជ័យកម្មវិធីហនុមានគុនខ្មែរគឺជាការប្រកួតដណ្ដើមខ្សែក្រវ៉ាត់នៅក្នុងប្រភេទទម្ងន់57 kg អមជាមួយនឹងទឹកប្រាក់ $3,000 សម្រាប់អ្នកឈ្នះផងដែរអរគុណច្រើនជុំរៀបលា